បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server នាំអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅអត្ថបទថ្មីមួយទៀតហើយតកតោជាមួយនឹងពន្លឺព្រះអាទិត្យបាទកុំអោយខាតពេលយូរយើងចូលទៅតាមដានទាំងអស់គ្នាបាទ10យ៉ាងដែលមនុស្សភាគច្រើនមិនបានដឹងពីប្រព័ន្ធព្រះអាទិត្យបាទនិយាយពីប្រព័ន្ធព្រះអាទិត្យមនុស្សមួយចំនួនធំបានដឹងអំពីវាខ្លះមកហើយប៉ុន្តែមានរឿងជាច្រើនទៀតសម្រាប់អ្នកដើម្បីសិក្សានិងស្វែងយល់អំពីព័ត៌មានថ្មីៗដែលទាក់ទងទៅនឹងប្រព័ន្ធព្រះអាទិត្យនេះបាទខាងក្រោមនេះគឺជារឿងទាំង10យ៉ាងដែលមនុស្សមួយចំនួនមិនសូវបានដឹងពីប្រព័ន្ធព្រះអាទិត្យបាទចង់ដឹងថារឿងអ្វីខ្លះយើងទៅតាមដានទាំងអស់គ្នាបាទទី1ព្រះអាទិត្យមានទំហំធំស្មើនឹងផែនដី1លានដងឯណោះបាទហើយព្រះអាទិត្យគ្រាន់តែជាភពដែលមានទំហំមកជុំប៉ុណ្ណោះបើប្រៀបធៀបទៅនឹងភពដតីទៀតនៅក្នុងចក្រវាលឬក៏កាឡាក់ស៊ីបាទកាឡាក់ស៊ីបាទគឺធំជាងផែនដីច្រើនដងមែនតើបាទទី2នោះជាច្រើនឆ្នាំមកហើយដែលអ្នកវិទ្យាសាស្ត្របានគិតថាមានតែភពផែនដីទេដែលមានទឹកសម្រាប់ជីវិតក្រោយមកការស្រាវជ្រាវថ្មីៗរបស់អង្គការ NASA បានរកឃើញមានភស្តុតាងបញ្ជាក់ថាមិនមែនមានតែភពផែនដីទេដែលមានទឹកគឺភពអង្គារដែលជាភពទី4នៃប្រព័ន្ធព្រះអាទិត្យក៏ធ្លាប់មានវត្តមាននៃប្រភពទឹកផងដែរបាទទី3នោះគឺផ្កាយដោះកន្ទុយគឺជាកាកសំណល់ដែលកើតមកពីការបង្កើតប្រព័ន្ធព្រះអាទិត្យរបស់យើងកាលពីប្រមាណ 4.5 លានឆ្នាំមុននៅក្នុងផ្កាយដល់កន្ទុយទាំងនោះមានផ្ទុកនូវសារធាតុដូចជាខ្សាច់ឬក៏ទឹកកកនិងកាបូនឌីអុកស៊ីតផងដែរបាទទី4យើងមិនអាចដើរទៅលើភពប្រហ័សភពផ្សៅភពអុយរ៉ាណុយនិងភពណេតូបានទេពីព្រោះភពទាំង4នោះមិនមានផ្ទៃរឹងសម្រាប់យើងដើរនោះទេបាទខាងលើរបស់ភពទាំង4នោះគឺក្របដណ្ដប់ដោយឧស្ម័នបាទគឺមិនមែនដីដូចយើងទេគឺឧស្ម័នបាទទី5នោះប្រសិនបើយើងអាចធ្វើដំណើរទៅកាន់ភពផ្លូតូបានយើងត្រូវចំណាយរយៈពេលរហូតទៅដល់800ឆ្នាំស្មើនឹង 7,000 លានគីឡូម៉ែត្រទៅដល់គោលដៅបាទគឺ800ឆ្នាំគឺស្លាប់អស់3-4ត5-6តបាទហើយគឺ8សតវត្សឯណោះបាទចំណាយទី6វិញអ្នកវិទ្យាសាស្ត្របានធ្វើការប៉ានប្រមាណថានៅលើលំហអាកាសជុំវិញភពផែនដីគឺមានកាកសំណល់ប្រហែលជា500,000កាកសំណល់កាកសំណល់ទាំងអស់នោះគឺកើតឡើងដោយសារមួយចំនួនបានមកពីភពផែនដីហើយមួយចំនួនទៀតគឺបានមកពីកំទីផ្កាយរណបឬរ៉ុកកែតនឹងបានកាកសំណល់ប្រើប្រាស់នៅពេលដែលសាងសង់ស្ថានីយ៍អវកាសអន្តរជាតិមួយបាទទី7ជារៀងរាល់ឆ្នាំអាចផ្កាយដែលមានទំហំពន់រថយន្តមួយគ្រឿងបានហោះចូលនៅបរិយាកាសភពផែនដីប៉ុន្តែត្រូវបានឆេះខ្ទេចមុនពេលវាមកដល់ស្រទាប់ផែនដីយើងបាទគឺដុំអាចផ្កាយគឺប៉ិនឡាំងតែត្រូវបានឆេះតិចនៅមុននឹងដល់ភពផែនដីបើសិនជាអត់ឆេះទេគឺត្រូវមានគ្រោះថ្នាក់រហូតហើយបាទផ្ទុំដែលខ្ពស់ជាងគេនៅប្រព័ន្ធព្រះអាទិត្យរបស់យើងគឺស្ថិតនៅលើអាចផ្កាយដែលអណ្ដែតនៅក្នុងប្រព័ន្ធព្រះអាទិត្យឈ្មោះថា Vesta បាទមានកម្ពស់22,000ម៉ែត្រឯណោះបាទចំណែកឯភ្នំ Everest ខ្ពស់ជាងគេលើពិភពលោកមានកម្ពស់ត្រឹមតែ8,848 ម៉ែត្រតែប៉ុណ្ណោះនឹងភ្នំអូរ៉ាល់នៅប្រទេសកម្ពុជាយើងគឺមានកម្ពស់1,813ម៉ែត្របាទទី9បាទចក្រវាលនេះមានចំនួនភពច្រើនជាងចំនួននៃក្របខ្សាច់នៅលើឆ្នេរសមុទ្រទាំងអស់លើភពផែនដីទៅទៀតបាទយ៉ាងហោចណាស់ក៏រាប់ពាន់លានដែរគឺភពរពាន់លានភពឯណោះនៅលើលំហនេះបាទគឺច្រើនមែនតែនច្រើនជាងខ្សាច់នៅលើសមុទ្រទៀតយើងគិតមើលទៅបាទទី10នៅលើភពផែនដីពេលព្រះអាទិត្យលិចយើងមើលឃើញពណ៌ក្រហមឬពណ៌ទឹកក្រូចប៉ុន្តែ
ចម្លែកអីនៅភពអង្គារយើងអាចមើលឃើញព្រះអាទិត្យលិចគឺពណ៌ខៀវទៅវិញបាទនេះគឺរូបភាពនៅក្នុងភពព្រះអង្គារគឺពណ៌ខៀវទៅវិញបាទគឺផ្លៃខុសគ្នាពីភពព្រះអង្គារបាទចំពោះព័ត៌មាននេះ Channel Selvat ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Selvat ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា